2លោមិសកសបជាដកបិដកលេខ59ទំព័រ148 149និងអធិកថាព្រះវិចិត្រមារការដែលព្រះអង្គទ្រង់គង់ប្រថាប់នៅនាព្រះចិត្តពន្ធមហាវិហារទ្រង់ប្ររព្ធនៅភិក្ខុមួយអង្គដែលលោកចង់សឹកទើបត្រាស់នៅព្រះជាដកនេះមានពាក្យថាអស្សឥន្ទសមោរិជ្ជៈបណិជាដើមដោយសេចក្តីសង្ខេបក្នុងរឿងនេះគឺព្រះបរមសាស្តាត្រាស់សួរភិក្ខុនោះថាមនីភិក្ខុលើថាអ្នកចង់សឹកពិតមែនឬកាលដែលភិក្ខុអង្គនោះក្រាបទូលថាបើពិតព្រះអង្គដ៏ចម្រើនពិតមែនដូច្នេះទៅព្រះបរមសាស្តាត្រាស់ថាមនីភិក្ខុខ្យល់ដែលបោកបោកភ្នំសេនេរុឲ្យញាប់ញ័របានដូចម្ដេចទៅមិនបោកបក់ស្លឹកឈើចាស់ចាស់ឲ្យញាប់ញ័របាននោះសំបីបុគ្គលដែលដល់ព្រមដោយយោសັບគ្រប់ក៏នៅធ្លាក់ចូលក្នុងសេចក្តីវិនិច្ឆ័យនៅយោនោះព្រោះថាឈ្មោះថាកិលេសរមែងធ្វើសត្វដែលបរិសុទ្ធឲ្យសើមកបានចាំបាច់ពោលទៅថ្មីដល់បុគ្គលដូចជាភិក្ខុឯងនេះរួចហើយព្រះដ៏មានព្រះភិយាទ្រង់ក៏បាននាំយករឿងក្នុងអតីតមកសម្ដែងដូចតទៅក្នុងអតីតកាលអរោះរបស់ព្រះបាទព្រហ្មទត្តគ្រប់គ្រងព្រះនគរពារាណសីព្រះនាមព្រហ្មទត្តកុមារនិងបុត្ររបស់បរហិតឈ្មោះថាកស្សបៈជាសម្លាញ់នឹងគ្នារៀនសិល្បៈគ្រប់យ៉ាងក្នុងត្រកូលអាចារ្យជាមួយគ្នាក្រោយមកការដែលព្រះរាជាបិតាសោយព្រះទីវង្គតព្រហ្មទត្តកុមារក៏បានគ្រងរាជសម្បត្តិពេលនោះកស្សបៈកុមារគិតថាសម្លាញ់របស់យើងជាព្រះរាជាទ្រង់ប្រកាសជាព្រះរាជាទានភាពជាធំឲ្យយើងដោយពិតតើប្រយោជន៍អ្វីដោយភាពជាធំសម្រាប់យើងយើងនឹងលាមេត្តាបិតានិងព្រះរាជាចេញទៅបួវិញការដែលកស្សបៈកុមារគិតដូច្នោះហើយទើបបានថ្វាយបង្គំលាព្រះរាជានិងមេត្តាបិតាទៅកាន់ដែនដីនៃព្រៃហេមពាន្តបុជាតបោះក្នុងថ្ងៃទី7ក៏បាននឹកអភិញ្ញានិងសមាបត្តិចិញ្ចឹមជីវិតដោយផ្លែឈើមនុស្សទាំងឡាយនាំគ្នាហៅព្រះតបោះថាលោមិសកសបៈព្រះតបោះមានអន្ទ្រីស្ងប់ប្រងាប់ដល់ក្រៃលែងមានតបៈខ្លាំងក្លាធ្វើឲ្យភពរបស់សកទេវរាជញាប់ញ័រដោយដីជះនិងតបៈរបស់ព្រះតបោះនោះឯងលំដាប់នោះសកទេវរាជទ្រង់ពិចារណាមើលឃើញហេតុដូច្នោះហើយទ្រង់ព្រះតម្រេះថាព្រះតបោះនេះមានដីជះខ្ពង់ខ្ពស់ណាស់នឹងធ្វើឲ្យយើងឃ្លាតចាកទីអំពីភាពជាព្រះអានបានយើងនឹងរួមដៃជាមួយនឹងស្ដេចក្រុងព្រានសីទំលាយតបៈរបស់តបោះនោះគ្រានោះសកទេវរាជបានចូលទៅកាន់បន្ទប់សិរីសយាសនៈរបស់ព្រះបាទក្រុងព្រានសីក្នុងវិលាពកណ្ដាលនៃរាត្រីសម្ដែងអនុភាពទ្រង់ជាព្រះអិនបណ្ដាលឲ្យបន្ទប់ភ្លឺស្វាងដោយរស្មីនៃព្រះសិរីទ្រង់អណ្ដែតឯដល់អាកាសក្នុងសំណាក់នៃព្រះរាជាហើយត្រាស់ហៅព្រះរាជាថាសកមារាយចូលក្រោកឡើងអ្នកជានណាសកយើងគឺសកទេវរាជរាជាព្រះអង្គយាងមកដើម្បីអ្វីសកមហារាជព្រះអង្គត្រូវការភាពជាឯករាជ្យក្នុងចម្ពោះទ្វីបទាំងអស់ឬមិនត្រូវការទេព្រះរាជារឿងអ្វីដែលមិនត្រូវការសកទេវរាជបើដូច្នោះ
សូមព្រះអង្គនាំលោមសកស្សបៈតបស់មកបូជាបសុខេតយញ្ញព្រះអង្គនឹងស្មើដោយសកទេវរាជមិនចាស់ហើយមិនស្លាប់គ្រប់គ្រងរាជសម្បត្តិក្នុងចម្ពូទ្វីបព្រះអង្គបានពោលគាថាទី1ថាអសអន្តសមោរាជៈអច្ចន្តិអច្ចរាមរោសច្ចេទ្វង្សយញ្ញង្ចជយៈអិសង្ឃលោមៈសកស្សបង្គបបិទ្ធរាជាបើព្រះអង្គញ៉ាំងអីសីឈ្មោះលោមសកស្សបៈឲ្យមកបូជាយញ្ញបានព្រះអង្គនឹងបានទៅជាបុគ្គលមិនចាស់មិនស្លាប់ស្មើនឹងព្រះអិនដោយពិតបណ្ដាបទទាំងនោះបទថាអសប្រែថានឹងបានជាបទថាយៈជយៈដោយសេចក្តីថាបើព្រះអង្គនាំអិសីលោមសកស្សបៈពីទីនៅក្នុងព្រៃមកបូជាយញ្ញបានលំដាប់នោះព្រះរាជាទ្រង់ព្រះសន្តាប់ព្រះតម្រាស់របស់សកទេវរាជហើយព្រះអង្គក៏ទទួលថាល្អហើយគ្រានោះសកទេវរាជត្រាស់ទឿនថាបើដូច្នោះសូមព្រះអង្គគុំកបីបងឯបងអង្គឡើយហើយក៏បាត់អំពីទីនោះទៅថ្ងៃស្អែកឡើងព្រះរាជាត្រាស់បង្គាប់ឲ្យហៅអាមាត្យឈ្មោះសីហៈមកត្រាស់ថាណែអាមាត្យអ្នកចូលទៅកាន់សំណាក់លោមសកស្សបៈដែលជាសម្លាញ់របស់យើងចូលនិយាយតាមពាក្យរបស់យើងយ៉ាងនេះថាបបិទ្ធព្រះតបោះព្រះរាជាសូមឲ្យលោកម្ចាស់បូជាបសុខេតយញ្ញព្រះរាជានឹងបានជាឯករាជ្យលើចម្ពូទ្វីបឯចំណែកលោកម្ចាស់ត្រូវការប្រទេសប៉ុណ្ណាព្រះរាជានឹងប្រជាទានប្រទេសប៉ុណ្ណោះដល់លោកម្ចាស់អាមាត្យសយហៈបានស្ដាប់ដូច្នោះហើយក៏ក្រាបទូលព្រះរាជាថាល្អហើយព្រះករុណាថ្លៃវិសេសអាមាត្យសយហៈបានវាយស្គរប្រកាសក្នុងព្រះនគរដើម្បីបានដឹងទីនៅនៃព្រះតបោះការដែលអ្នកដើរព្រៃម្នាក់ប្រាប់ថាខ្ញុំបានដឹងក៏បានឲ្យអ្នកដើរព្រៃនោះជាអ្នកនាំផ្លូវទៅព្រមដោយបរិវារយ៉ាងច្រើនទៅដល់ហើយបាននាំគ្នាថ្វាយបង្គំព្រះតបោះរួចក៏អង្គុយក្នុងទីដ៏សមគួរទើបអាមាត្យសយហៈរៀបចំពីដំណើរមកនិងប្រកាសរាជសារឲ្យព្រះតបោះបានជ្រាបព្រះតបោះស្ដាប់ពាក្យរបស់អាមាត្យសយហៈហើយទើបពោលថាមនីសយហៈអ្នកនិយាយអ្វីហ្នឹងការដែលព្រះតបោះពោលពាក្យបដិសេធបានពោល4គាថាដូច្នេះសសៈមុតតបរិយាយំមហិង្សាគរគុណលំអ្នកអិជេសហនន្ទាយៈអេវង្សយហៈវិជានហេអាត្មាមិនប្រាថ្នានៅផែនដីដែលមានសមុទ្រព័ទ្ធជុំវិញដូចជាកណ្ដុលក្នុងសាគរព្រមដោយពាក្យតេដៀលទេមនេសយហៈអ្នកចូលដឹងយ៉ាងនេះចុះធិរដ្ឋតាំងយសលាភ័ង្គធនលាភ័ង្គចព្រមណៈយាវុតតិវិនិបាទេនៈអធម្មចរណេនវេមនីលព្រាមការប្រព្រឹត្តចិញ្ចឹមជីវិតណាដោយកិរិយាបំផ្លាញជីវិតគេឬដោយការប្រព្រឹត្តមិនត្រូវតាមធម៌មុខគួរឲ្យតេះដៀលនៅការបានយុះនិងការបាននៅទ្រពនិងការបាននៅទ្រពដោយការប្រព្រឹត្តនោះអបិជេបតមេទាយៈអនាគេរោបរបិជេសាយេវៈជីវិកាសយោយាចាធម្មេអ្នកអេសនាបុគ្គលបួសនិមន្តដើរបណ្ឌបាតការចិញ្ចឹមជីវិតនោះប្រសើរជាងការស្វែងរកខុសធម៌
អបិជេបតមេតិយៈអនាគិរោបរបិជេអញ្ញងអហិង្សយ៉ាងលោកេអបិរជេអ្នកតាំងវរាំងបុគ្គលបុះនិមន្តដើរបណ្ឌបាតដោយមិនបៀតបៀនជនដទៃដំណើរនោះប្រសើរជាងរាជសម្បត្តិក្នុងលោកទៅទៀតបណ្ដាបទទាំងនោះបទថាសសមុតតបរិយាយ៉ាងគឺដែលមានសមុតព័ទ្ធជុំវិញបទថាសាករៈគុណលៀងគឺដែលប្រកបដោយសាគរព័ទ្ធជុំវិញទ្វីបទាំង4ដោយគណ្ដលដែលគេពាក់នឹងត្រចៀកដូច្នោះឯងបទថាសហនន្ទិយដោយសេចក្តីគឺលោមសកសតៈតបពលថាអាត្មាមិនប្រាថ្នាសំបីមហាប្រតិពីដែលមានចក្រវាលទីបំផុតព្រមដោយពាក្យនន្ទាថាលោមសកសតៈតបនេះបានធ្វើបសុខេតកកម្មហើយបាត់ថាយាវតិវិនិបាទេនៈលោមសកសបតបោះសម្ដែងថាយើងតែដៀលការប្រព្រឹត្តទៅនៃជីវិតបែបនោះគឺតែដៀលដោយការប្រព្រឹត្តនោះព្រោះជាកម្មដែលធ្វើឲ្យធ្លាក់ទៅនរកបាត់ថាសាយេវៈជីវិកាដោយសេចក្តីថាការរស់នៅដោយវិធីបណ្ឌបាតដែលជួយទៅកាន់ផ្ទះនៃអ្នកដតីស្វែងរកអាហាររបស់បព្វជិតនោះឯងល្អជាងការបានយោបានទ្រពរាប់រយពាន់ដងទៅទៀតបាត់ថាអពេរៃជេនតាំងវរាំងដោយសេចក្តីថាការវាចាអំពើអាក្រក់របស់បព្វជិតដោយជាបុគ្គលមិនបៀតបៀនអ្នកដតីនោះប្រសើរជាងភាពជាបរិជាក្នុងចម្ពោះទ្វីបទាំងអស់អាមាត្យស្ដាប់ពាក្យរបស់ព្រះតបាសនោះហើយបានត្រឡប់មកក្រាបទូលដល់ព្រះរាជាព្រះរាជាទ្រង់ព្រះសណ្ដាប់ដូច្នោះក៏ត្រាស់ថាបើលោកមិនមកយើងក៏មិនអាចធ្វើអ្វីបានហើយទ្រង់ក៏ស្ងៀមទៅលំដាប់នោះសកទេវរាជស្ដេចយាងមកពេលអាទិត្យម្ដងទៀតទ្រង់ប្រថាប់នៅក្នុងអាកាសត្រាស់ថាបព្វតមហារាជហេតុអ្វីទើបព្រះអង្គមិនត្រាស់បង្គាប់ឲ្យលោកមសកសបតបោះមកបូជាយញ្ញព្រះរាជាត្រាស់ថាខ្ញុំព្រះអង្គបានបញ្ជូនអាមាត្យទៅប្រាប់ហើយតែលោកមិនមកសកទេវរាជត្រាស់ថាបព្វតមហារាជបើដូច្នោះចូលព្រះអង្គតតែងព្រះនាងចន្ទវតីដែលជាព្រះរាជធីតារបស់ព្រះអង្គហើយប្រគល់ឲ្យអាមាត្យសិយហៈនាំទៅប្រាប់ថាបើលោកម្ចាស់ទៅបូជាយញ្ញព្រះរាជានិងព្រះរាជទាននៅព្រះរាជធីតានេះដល់លោកម្ចាស់ដូច្នេះព្រះតបនោះនឹងមានចិត្តប្រតិព័ទ្ធដល់ព្រះរាជធីតាប្រកាសថាមកមិនខានឡើយព្រះរាជាទ្រង់ព្រះសណ្ដាប់ហើយទ្រង់ក៏ទទួលថាល្អមែនថ្ងៃស្អែកឡើងព្រះរាជាទ្រង់ប្រគល់ព្រះរាជធីតានៃព្រះអង្គឲ្យអាមាត្យសិយហៈនាំយកទៅអាមាត្យសិយហៈនាំព្រះរាជធីតាទៅក្នុងទីនោះបានថ្វាយបង្គំព្រះតបោះហើយបានសម្ដែងនៅព្រះរាជធីតាដែលមានរូបស្អាតដូចជាទេពអប្សរដល់ព្រះតបោះលំដាប់នោះព្រះតបោះបានបែកឃ្លីនៅឥន្ទ្រីព្រមជាមួយគ្នានឹងការសម្លឹងមើលព្រះរាជធីតានោះឯងព្រះតបោះមានចិត្តប្រតិព័ទ្ធស្រឡាញ់ព្រះរាជធីតាហើយក៏សូនចាក់ឈានអមាសយហៈដឹងថាព្រះតបោះមានចិត្តប្រតិព័ទ្ធជំពាក់ចំពោះព្រះរាជធីតាដូច្នោះហើយទើបពោលថាបបិទ្ធលោកម្ចាស់លោកម្ចាស់និមន្តទៅបូជាយញ្ញព្រះរាជានិងព្រះរាជទាននៅព្រះរាជធីតានេះឲ្យជាបាតៈបរិចារិកាសម្រាប់លោកម្ចាស់
ព្រះតបោះកំពុងតែញាប់ញ័រទៅដោយអំណាចកិលេសទើបសួរបញ្ជាក់ថាបានឮថាព្រះរាជានិងព្រះរាជាទាននៅព្រះរាជាធិតានេះដល់អាត្មាមែនឬអាមាត្យក៏តបថាត្រូវហើយព្រះរាជានិងព្រះរាជាទានដល់លោកម្ចាស់ដែលជាអ្នកបូជាយ៉ាញ់ព្រះតបោះពោលថាល្អណាស់កាលបើយើងបានព្រះរាជាធិតានេះយើងនឹងបូជាយ៉ាញ់រួចហើយព្រះតបោះបានរៀបចំនៅជាដាឲ្យមានសភាពស្រួលបួលនាំព្រះជាធិតាឡើងរដ្ឋដែលប្រដាប់តាក់តែងល្អហើយមកកាន់ព្រះនគរព្រះនសីព្រះរាជាបានជ្រាបថាព្រះតបោះមកហើយក៏ត្រាស់បង្គាប់ឲ្យតាំងពិធីឡើងនៅឯរណ្ដៅបូជាយ៉ាញ់សម្រាប់ព្រះតបោះនោះឯងការដែលបានទតប្រណេតឃើញព្រះតបោះមកដល់ក៏ត្រាស់ថាលោកបូជាយ៉ាញ់ក្នុងថ្ងៃស្អែកនេះយើងនឹងជាអ្នកស្មើដោយព្រះអិនពេលដែលបូជាយ៉ាញ់ជាប់ស្រេចបាច់ហើយយើងនឹងប្រគល់ធីតាដល់លោកលោមសៈកសបៈតបោះបានទទួលថាល្អហើយមហារាជលុះវេលាថ្ងៃប្រារព្ធពិធីមកដល់ព្រះរាជាបាននាំព្រះតបោះទៅកាន់រដៅបូជាយ៉ាញ់ព្រមជាមួយព្រះនាងចន្ទវតីក្នុងរណ្ដៅនោះមានសត្វតែសត្វជើង4ដូចជាដំរីសេះគោជាដើមទាំងຕົកតាមលំដាប់ព្រះតបោះផ្ដើមនឹងសម្លាប់សត្វទាំងនោះដើម្បីបូជាយ៉ាញ់ឯមហាជនដែលមកប្រជុំគ្នាក្នុងទីនោះឃើញដូច្នោះក៏ពោលថាណែលោមសកសបៈកម្មនេះមិនសមគួរដល់លោកទេលោកធ្វើយ៉ាងនេះដើម្បីអ្វីមហាជនមានការយំសោកហើយនាំគ្នាពោលនឹងគាថា2គាថាពលាំងចន្ទោពលាំងសូរិយោពលាំងសមណៈព្រេមណាពលាំងវេលាសមុទ្ទេសៈពលាតិពលៈមិទ្ធិយោព្រះច័ន្ទមានកម្លាំងព្រះអាទិត្យមានកម្លាំងពួកសមណៈព្រេមមានកម្លាំងជ្រាំងសមុទ្ទមានកម្លាំងឯពួកស្រីមានកម្លាំងដ៏ក្រៃលែងជាងកម្លាំងនោះនោះទៅទៀតយេថាអុគៈតបੰសំតੰអិសੰលោមៈសកសបੰងបិតុអដ្ឋាយចន្ទវតីរិជាបិយំអយាជយិដូចជាព្រះរាជាធិតាឈ្មោះចន្ទវតីបានញ៉ាំងអិសីឈ្មោះលោមសកសបៈដែលមានតបៈដ៏ខ្ពង់ខ្ពស់ឲ្យមកធ្វើយ៉ាញ់ឈ្មោះវាបច្ចយៈគឺបូជាដោយការសម្លាប់សត្វចិញ្ចឹមដើម្បីប្រយោជន៍ដល់ព្រះបិតាបណ្ដាបាត់ទាំងនោះបាត់ថាពលាំងចន្ទោពលាំងសូរិយោដោយសេចក្តីថាក្នុងការកំចាត់នៅភាពងងឹតក្នុងលោកឈ្មោះថាកម្លាំងដតីរមែងមិនមានក្នុងការកំចាត់នៅភាពងងឹតដ៏ក្រៃលែងនេះមានតែព្រះច័ន្ទនិងព្រះអាទិត្យប៉ុណ្ណោះទើបមានកម្លាំងបាត់ថាសមណៈព្រះមណាដោយសេចក្តីថាក្នុងការអត់ធន់ចំពោះកម្លាំងនៃអដ្ឋារម្មណ៍គឺអារម្មណ៍ជាទីពេញចិត្តនិងអនិដ្ឋារម្មណ៍គឺអារម្មណ៍មិនជាទីពេញចិត្តសមណព្រាហ្មណ៍ដែលប្រកបដោយកម្លាំងខន្តីនិងកម្លាំងញៀនឈ្មោះថាមានកម្លាំងបាទថាពលាំងវេលាសមុទ្ទស្សៈដោយសេចក្តីថាច្រាំងនៃមហាសមុទ្រឈ្មោះថាមានកម្លាំងព្រោះអាចទប់ទឹកមហាសមុទ្របានបាទថាពលាតិពលៈមិទ្ធិយោដោយសេចក្តីថាស្រីទាំងឡាយឈ្មោះថាមានកម្លាំងដ៏ក្រៃលែងជាងកម្លាំងទាំងអស់ព្រោះអាចនឹងនាំបរោះដែលមានការចេះដឹងល្អ
តែមានតម្រេចឲ្យមកក្នុងអំណាចរបស់ខ្លួនហើយឲ្យវិញ្ញាបានអធិប្បាយថាមានតែកម្លាំងនៃស្ត្រីប៉ុណ្ណោះដែលខ្លាំងជាងកម្លាំងទាំងអស់សັບថាយថាដូចគ្នានឹងយស្មាប្រែថាប្រុសហេតុណាបាត់ថាបិតោអដ្ឋាយៈគឺដើម្បីប្រយោជន៍នៃសេចក្តីចម្រើនដល់ព្រះរាជបិតាសេចក្តីនៃព្រះគាថាគឺមហាជនចង់បញ្ជាក់ថាព្រោះព្រះនាងចន្ទវតីនេះបានធ្វើលោមសកសបៈជាអ្នកមានតបៈខ្លាំងក្លាជាមហាអិសីព្រោះជាអ្នកស្វែងរកគុណទាំងឡាយមានសីលគុណជាដើមឲ្យទៅជាអ្នកមិនមានសិលឲ្យមកបូជាវាជាបិយៈគឺយ៉ាញ់ដើម្បីប្រយោជន៍ដល់ព្រះរាជបិតាបានដូច្នោះចំណុចនេះបណ្ឌិតក៏បីជ្រាបថាស្រីមានកម្លាំងក្រៃលែងជាងកម្លាំងទាំងឡាយគណៈនោះលោមសកសបតបោះលើកព្រះខ័នកែវឡើងដោយគិតថានឹងកាត់កដំរីមង្គលដើម្បីបូជាយ៉ាញ់ដំរីឃើញដូច្នោះក៏តក់ស្រុតខ្លាចចំពោះមរណភ័យទើបស្រាយដោយសំឡេងខ្លាំងខ្លាំងសំបីពួកសត្វក្រៅអំពីនេះបានឮសម្រែករបស់ដំរីមង្គលនោះក៏នាំគ្នាតក់ស្លុតខ្លាចមរណភ័យហើយបានស្រែកលាន់ត្រហឹងឯចំណែកមហាជនក៏ស្រែកព្រមគ្នាផងដែរព្រះតបោះបានឮសម្រែកកងរំពងដូច្នោះក៏ស្លុតចិត្តសម្លឹងមើលជាដាជាដើមរបស់ខ្លួនលំដាប់នោះជាដាពុកមាត់ពុកជាងការរោមក្លៀករោមទ្រូងបានប្រកាសដល់ព្រះតបោះនោះព្រះតបោះមានការក្តៅក្រហាយចិត្តគិតថាយើងបានធ្វើកម្មលាមកមិនសមគួរឡើយការដែលនឹងប្រកាសសេចក្តីស្លុតចិត្តរបស់ខ្លួនព្រះតបោះបានពោលព្រះគាថាទី8ថាតាំងលោភៈបកតាំងកម្មੰកកុតាំងកាមហេតុកੰតាសមូលង្កវេសិសੰឆេជាងរេកាំងសពន្ធនាំងអំពើដែលធ្វើដោយសេចក្តីលោភនោះជាអំពើក្តៅក្រហាយមានកាមជាហេតុអាត្មានឹងស្វែងរករឹសនៃអំពើនោះនឹងកាត់នៅរេកៈព្រមទាំងចំណងក៏បីជ្រាបសេចក្តីនៃព្រះគាថានោះថាបបិទ្ធប្រេជាជាធំអំពើណាដែលអាត្មាធ្វើដោយលោភៈចំពោះនាងចន្ទវតីអំពើនោះមានកាមជាហេតុជាអំពើលាមកក្តៅក្រហាយមានវិបាកខ្លាំងក្លាអាត្មាភាពនឹងស្វែងរករឹសគល់ពលគឺអាយុនិសមនសិការៈនៃអំពើនោះសំគួរហើយអាត្មាភាពនឹងដកដាលគឺបញ្ញាចេញមកកាត់នៅរេកៈព្រមទាំងចំណងគឺសុភនិមិត្តលំដាប់នោះព្រះរាជាបានត្រាស់ទៅរកព្រះតបថាណៃសំឡាញ់កុំខ្លាចអ្វីឡើយយើងនឹងឲ្យនាងចន្ទវតីនិងកែវកង7ប្រការដល់អ្នកក្នុងកាលឥឡូវនេះអ្នកចូលបូជាយ៉ាងចុះព្រះតបបានស្ដាប់ហើយទៅពោលតបថាបបិទ្ធមហារាជអាត្មាមិនត្រូវការដោយកិលេសនេះឡើយព្រះតបបានពោលព្រះគាថាទី9ជាព្រះគាថាចុងក្រោយថាភិរដ្ឋកាមេសុពហុពេលោកេតបោវៈសិយោកាមគុណេហិរិជតបោករិសាមិបហាយកាមេតវេវរដ្ឋំចន្ទវតីចហោតោតិមុខគួរឲ្យតែដៀលនៅកាមទាំងឡាយដោយច្រើនក្រៃលែងក្នុងលោកបបិទ្ធព្រះរាជាការព្យាយាមប្រព្រឹត្តតបៈដុតបំផ្លាញនៅកិលេសប្រសើរបំផុតជាងកាមគុណទាំងឡាយអាត្មានឹងលះបង់នូវកាមទាំងឡាយហើយប្រព្រឹត្តតបៈដុតបំផ្លាញកិលេសចំណែកដែនដីនិងព្រះនាងចន្ទវតីចូលនៅជារបស់ព្រះអង្គចុះ
បណ្ដាបាត់ទាំងនោះបាត់ថាសុពហុពេគឺសំបីដ៏ច្រើនក្រៃលែងបាត់ថាតបោករិសាមិគឺនឹងបំពេញសេចក្តីសង្រួមក្នុងសិលតែប៉ុណ្ណោះព្រះតបោះការដែលទូលព្រះរាជាដូច្នោះហើយបានប្រមូលកសិណបរិកម្មធ្វើគុណវិសេសដែលបាត់បង់ទៅឲ្យកើតឡើងវិញអង្គុយលើបល្ល័ង្កឯដោអាកាសសំដែងព្រះធម៌ថ្វាយព្រះរាជាថាព្រះអង្គចូលគុំប្រមាទហើយទម្លាយរណ្ដៅបូជាយញ្ញឲ្យអភ័យទានដល់មហាជននិងពពួកសត្វការព្រះរាជានៅពេលអង្គវកព្រះតបោះក៏បានហោះទៅកាន់ទីកន្លែងរបស់ខ្លួនចម្រើនព្រហ្មវិហារធម៌រហូតអស់ជីវិតទៅកាន់ព្រហ្មលោកព្រះបរមសាស្តាការដែលព្រះអង្គទ្រង់បាននាំយកព្រះធម៌ទេសនានេះមកសំដែងដូច្នេះហើយទ្រង់ប្រកាសនៅសច្ចធម៌វេលាចប់នៅសច្ចធម៌ភិក្ខុដែលអបសុខចង់លាសិក្ខានោះបានតាំងនៅក្នុងព្រះអរហត្តផលព្រះទសពលទ្រង់ប្រជុំជាដកថាអាមាត្យសយហៈក្នុងគ្រានោះបានមកជាសរិបុត្រក្នុងគ្រានេះចំណែកលោមៈសកសបៈតបបានមកជាតថាគតចប់លោមៈសកសបៈជាដកអត់គួរជ្រាបយើងមិនសេពគប់នឹងជន់ពៀលតែយើងបានសេពគប់ហើយនៅពៀលធោក្នុងខ្លួនពៀលធោគឺកិលេសក្នុងខ្លួនបាននាំឲ្យយើងធ្វើនៅកិច្ចការឆ្កំឆ្គងច្រើនយ៉ាងទាំងយើងក៏បានធ្វើតាមហើយដែរជាអវិជ្ជាដ៏ក្រៃលែងដែលសត្វលោកយើងបានទទួលហើយនៅបញ្ចខន្ធយកមកប្រកាន់ធ្វើជាខ្លួនឯងម្ល៉ោះហើយត្រូវរវល់ចិញ្ចឹមមើលថែរក្សាការពារនិងរវល់ស្វែងរកអ្វីអ្វីគ្រប់សពដើម្បីផ្គាប់គុណទាំងដែលបញ្ចខន្ធនេះជាអ្នកសម្លាប់យើងទៀតផង3វេលោកៈជាដកបិដកលេខ58ទំព័រ20និងអត្ថកថាព្រះបរមសាស្តាការដែលព្រះអង្គទ្រង់ប្រថាប់នៅនាព្រះចេតពនមហាវិហារទ្រង់បានប្រពៃភិក្ខុលំបាក់ប្រដៅមួយអង្គត្រាស់ប្រធោទេសនានេះមានពាក្យថាយោអត្ថកាមសៈជាដើមមានរឿងសង្ខេបថាព្រះដ៏មានប្រភាត្រាស់សួរភិក្ខុនោះថាមនីភិក្ខុពិតឬដែលថាអ្នកជាបុគ្គលមិនងាយប្រដៅកាលភិក្ខុនោះក្រាបទូលថាបបិទ្ធព្រះអង្គដោយចម្រើនពិតមែនដូច្នេះហើយទ្រង់ក៏ត្រាស់ថាមនីលភិក្ខុមិនមែនត្រឹមតែក្នុងជាតិនេះទេសំបីជាតិមុនអ្នកក៏ជាបុគ្គលមិនងាយប្រដៅដូចគ្នាដែរប្រភេទជាបុគ្គលដែលលំបាកប្រដៅនោះឯងទើបមិនធ្វើតាមពាក្យទូមានរបស់បណ្ឌិតទាំងឡាយហើយត្រូវពោះខំស្លាប់ដូច្នេះហើយទ្រង់នាំយករឿងក្នុងអតីតមកសម្ដែងដូចតទៅក្នុងអតីតកាលព្រះការព្រះបាទព្រហ្មទត្តសោយរាជសម្បត្តិក្នុងនគរពារាណសីព្រះបរមពោធិសត្វកើតក្នុងត្រកូលដែលមានសម្បត្តិច្រើនក្នុងដែនកាសីការដែលព្រះបរមមពោធិសត្វដឹងក្តីហើយក៏សម្លឹងឃើញទោសក្នុងកាមនិងអានិសង្សក្នុងការចេញទៅបួសទើបលះកាមទាំងឡាយហើយចូលទៅកាន់ព្រៃហេមពាន្តបុជាតបោះបំពេញកសិណបរិកម្មធ្វើអភិញ្ញា5និងសមាបត្តិ8ឲ្យកើតហើយស្ថិតនៅក្នុងសេចក្តីសុខដែលកើតអំពីឈានលោកាក្រោយមកក៏បានតបោះជាបរិវារយ៉ាងច្រើនរហូតដល់500អង្គកាលនោះមានកូនអាសេរពើមួយវាទៅតាមធម្មតារបស់ខ្លួនរហូតដល់អាស្រមបត្តិរបស់តបោះមួយអង្គតបោះឃើញហើយកាត់សេចក្តីស្រឡាញ់ដោយឪពុកស្រឡាញ់កូនទើបចាប់យកមកចិញ្ចឹមទុកក្នុងបំពង់ឫស្សី
ព្រោះហេតុកូនពស់នោះនៅក្នុងបំពង់ឫស្សីតបស់ទាំងឡាយទើបឲ្យឈ្មោះថាវេលកៈនិងព្រោះហេតុដែលតបស់នោះចិញ្ចឹមមើលថែដោយសេចក្តីស្រឡាញ់ដូចជាបុត្ររបស់ខ្លួនតបស់ទាំងឡាយនោះក៏ហៅតបស់ដែលចិញ្ចឹមកូនពស់នោះឯងថាវេលកៈបិតាព្រះបរមពោធិសត្វបានឮដំណឹងថាតបស់មួយអង្គចិញ្ចឹមអសិរពិសទើបហៅមកសួរថាបានឮថាលោកចិញ្ចឹមអសិរពិសពិតមែនឬការដែលតបស់អង្គនោះតបថាពិតមែនព្រះបរមពោធិសត្វក៏ពោលដាស់តឿនថាដែលឈ្មោះថាអសិរពិសទុកចិត្តមិនបានឡើយលោកកុំចិញ្ចឹមវាទុកតទៅទៀតតបស់តបថាបើពិតលោកអាចារ្យវាដូចជាកូនរបស់ខ្ញុំប្រករណាទៅហើយខ្ញុំប្រករណាមិនអាចប្រាប់ពីវាបានទេព្រះបរមពោធិសត្វដាស់តឿនជាច្រើនលើកដោយរំលឹកថាលោកនឹងដល់នៅសេចក្តីស្លាប់បើលោកចេះតែចិត្តដិតនឹងវាតបស់នោះមិនជឿពាក្យទូន្មានរបស់ព្រះបរមពោធិសត្វឡើយហើយក៏មិនបានលែងចោលនៅអាសេរពឹសនោះដែរប៉ុន្មានថ្ងៃក្រោយមកតបស់ទាំងអស់នាំគ្នាទៅរោគផលាផលការដែលទៅដល់ហើយក៏ឃើញថាផលាផលរោគបានដោយងាយហើយក៏សម្រាកនៅក្នុងទីនោះ2-3ថ្ងៃសំបីតបស់វេលកៈបៃតាក៏បានចេញទៅរួមជាមួយនឹងពួកតបស់ទាំងនោះដែរដោយឲ្យអាសេរពឹសដេកក្នុងបំពង់ឫស្សីបាត់មាត់បំពង់ស្រួលបួលហើយទើបទៅកន្លងទៅ2-3ថ្ងៃទើបត្រឡប់មកជាមួយគ្នាដោយគិតថាយើងនឹងឲ្យអាហារដល់វេលកៈបើកមាត់បំពង់ឫស្សីហើយពោលថាមកកូនសំឡាញ់កូនប្រកាសជាឃ្លានហើយក្រាន់តែតបស់វេលកៈបៃតាលោកដៃចូលទៅអាសេរពឹសវាក្រោតប្រអត់អាហារ2-3ថ្ងៃហើយខំដៃដែលលោកចូលទៅនោះធ្វើឲ្យតបស់អស់ជីវិតត្រង់ទីនោះឯងហើយពស់នោះក៏វាចូលប្រៃបាត់ទៅតបស់ទាំងឡាយឃើញដូច្នោះក៏ប្រកេនដំណឹងដល់ព្រះបរមពោធិសត្វព្រះបរមពោធិសត្វក៏បានបង្គាប់ឲ្យធ្វើកិច្ចចំពោះសរីរៈនៃតបស់វេលកៈបៃតានោះហើយគង់នៅកណ្ដាលនៃពុទ្ធបោះពោលគេថាដូច្នេះថាយោអធកម្មសហេតានុកបិណោអោវៃជាមានោអ្នកករោតិសាសនังអេវង្សោនិហតោសេតិវេលកាសយថាបិតាតិបុគ្គលណាការដែលលោកអ្នកប្រាថ្នាសេចក្តីចម្រើនអនុគ្រោះដោយប្រយោជន៍ទូលមានហើយមិនធ្វើតាមពាក្យប្រេមប្រដៅបុគ្គលនោះរមែងដេកស្លាប់ដោយតបស់ជាបិតានៃពស់ឈ្មោះវេលកៈដូច្នោះឯងបណ្ដាបាត់ទាំងនោះបាត់ថាអេវង្សោនិហតោសេតេដោយសេចក្តីថាក៏បុគ្គលណាមិនជឿពាក្យទូមានប្រិនប្រដៅរបស់អិសីទាំងឡាយបុគ្គលនោះរមែងដល់នៅសេចក្តីវិនាសដ៏ក្រៃលែងគឺត្រូវវិបត្តិកំចាត់បងនៅជីវិតដេកស្លាប់ដោយតបស់នេះដែលត្រូវវិបត្តិកំចាត់បងឲ្យដល់នៅភាពហើមស្អុយដេកស្លាប់ព្រោះអាសេរពឹសដូច្នោះព្រះបរមពុរិស័ទទុំមានពួកតបស់ទាំងនេះហើយអបរំព្រំវិហារធោឲ្យចម្រើនលុះដល់អស់ជីវិតក៏ទៅបដិសន្ធិក្នុងព្រហ្មលោកព្រះបរមសាស្តាត្រាស់ថាមនេភិក្ខុមិនមែនតែក្នុងជាតិនេះទេដែលអ្នកជាបុគ្គលប្រដៅបានដោយលំបាកសំបីក្នុងជាតិមុនអ្នកក៏ជាបុគ្គលប្រដៅបានដោយលំបាកដែរនឹងប្រុសភាពជាបុគ្គលដែលលំបាកប្រដៅនោះឯងទើបដល់នៅភាពហើមស្អុយប្រុសមាត់អាសេរពឹសជាហេតុ
ការដែលព្រះបរមសាស្តានាំព្រះធម៌ទេសនានេះមកហើយទ្រង់បន្តអនុសន្ធិប្រជុំជាដកថាតបោះវេលោកៈបៃតាក្នុងកាលនោះជាភិក្ខុប្រដៅបានដោយលំបាកក្នុងពេលនេះបរិស័ទគឺតបោះផ្សេងទៀតបានមកជាពុទ្ធបរិស័ទឯសាស្តានៃពួកតបោះគឺតថាគតនេះឯងចប់វេលោកៈជាដកសូមអនុមោទនាអត់គួរជ្រាបមហាពុទ្ធរូប4គឺកាមគុណ5ក្តីកិលេសផ្សេងផ្សេងក្តី3ដោយអាសេរពឹសមានសេចក្តីអធិប្បាយដូចតទៅមហាពុទ្ធរូប4គឺធាតុដីធាតុទឹកធាតុភ្លើងនិងធាតុខ្យល់បានដល់រូបកាយនេះឯងដែលយើងខំចិញ្ចឹមមើលថែព្រមទាំងស្រឡាញ់ប៉ុន្តែវាសែនអកតញ្ញូវាត្រឡប់មកខាំយើងឲ្យយើងឈឺដល់នៅទុក្ខវេទនាហើយស្លាប់ដូច្នោះត្រូវរត់ចេញពីវាដោយវិបស្សនាញាណកាមគុណ5គឺរូបសំឡេងក្លិនរសផលថាពៈជាទីត្រេកត្រអាលវាខំអ្នកដែលស្និទ្ធស្នាលនឹងវាឲ្យសោកសៅដំបៅដើមទ្រូងនិងយំស្រែកក្នុងឋានរកកិលេសមានរាគៈទោសៈជាដើមគឺជាមេពឹសដែលបានជ្រាបចូលដល់ភវង្គចិត្តស្ថិតនៅជាអនុស័យដែលធ្វើឲ្យមនុស្សលោកคล้ายជាអសេរពឹសទាំងដែលមានរូបរាងជាមនុស្ស